បាទសួស្តីជាថ្មីមកកាន់អាស្ដាយចង់ដឹងខ្ញុំគិតថាពេលនេះគឺជាឱកាសមួយដ៏ល្អជាឱកាសមាសប្រាក់សម្រាប់អ្នកក្នុងការចូលលេងភាគហ៊ុនព្រោះពេលនេះមិនទាន់សូវមានអ្នកលេងភាគហ៊ុនច្រើននៅឡើយទេហើយនៅពេលអនាគតយុវវ័យនឹងកាន់តែយល់ខ្លាំងពីការលេងភាគហ៊ុនអ្នកលេងភាគហ៊ុនឬវីដេអូហ្គេមក៏នឹងកើនឡើងខ្លាំងដែរនៅប្រទេសកម្ពុជាក្នុងរយៈពេល4ទៅ10ឆ្នាំខាងមុខនេះនៅពេលតម្រូវការនៃការលេងភាគហ៊ុនកើនឡើងតម្លៃភាគហ៊ុនក៏កើនឡើងផងដែរក្រុមហ៊ុនដែលកំពុងលក់ភាគហ៊ុនក៏អាចលក់ភាគហ៊ុនបានប្រាក់កាន់តែច្រើនដើម្បីពង្រីកមុខរបររបស់ខ្លួននៅពេលកំណើននៃការទិញឬលក់ភាគហ៊ុនកាន់តែរីកដុះដាលក្រុមហ៊ុនធំៗផ្សេងទៀតក៏នឹងចុះឈ្មោះដាក់លក់ភាគហ៊ុនរបស់ខ្លួនលើទីផ្សារផងដែរពេលនោះយើងនឹងមានភាគហ៊ុនកាន់តែច្រើនសម្រាប់រើសឬក៏ទិញអញ្ចឹងវាពិតជាសមហេតុផលខ្លាំងណាស់សម្រាប់ការចូលប្រឡូកក្នុងពិភពគុណមួយនេះបាទអញ្ចឹងយើងត្រឡប់មកនាពេលបច្ចុប្បន្ននេះវិញតើមានក្រុមហ៊ុនប៉ុន្មានដែលដាក់លក់ភាគហ៊ុនរបស់ខ្លួននៅលើទីផ្សារមូលបត្រតាម website របស់ផ្សារមូលបត្រកម្ពុជាឬក៏ CSX បានបញ្ជាក់ថាមានតែ5ក្រុមហ៊ុនតែប៉ុណ្ណោះដែលកំពុងលក់ភាគហ៊ុនឬក៏មូលបត្ររបស់ខ្លួននៅលើទីផ្សារនឹងមានន័យថាវាមានមូលបត្រឬក៏ភាគហ៊ុន5ផ្សេងគ្នាឬក៏ខុសគ្នាដែលអ្នកអាចទិញបានហើយក្រុមហ៊ុនទាំង5មានដូចជាទី1ក្រុមហ៊ុនរដ្ឋការទឹកស្វយ័តក្រុងភ្នំពេញឬភាសាអង់គ្លេសថា Phnom Penh Water Supply Authority ហើយទី2គឺក្រុមហ៊ុនភ្នំពេញ SEZ PLC ឬក៏ Phnom Penh Special Economic Zone ទី3គឺក្រុមហ៊ុន Grand Twin International PLC ចំណែកទី4គឺកំពង់ផែស្វយ័តក្រុងព្រះសីហនុហើយទី5ចុងក្រោយគេគឺកំពង់ផែស្វយ័តភ្នំពេញបាទនឹងហើយគឺជាក្រុមហ៊ុនទាំង5ដែលបានដាក់លក់ភាគហ៊ុនរបស់ខ្លួននៅលើទីផ្សារមូលបត្រហើយបន្ទាប់នេះខ្ញុំនឹងអានអំពីព័ត៌មានសំខាន់ផ្សេងៗដែលអ្នកគួរតែដឹងអំពីក្រុមហ៊ុននីមួយៗដូចជាតម្លៃភាគហ៊ុននិងផលិតផលរបស់ពួកគេហើយសូមបញ្ជាក់ថាព័ត៌មានទាំងអស់នេះគឺបានដកស្រង់ចេញពីកម្មវិធីឬក៏ application នៅលើទូរស័ព្ទផ្សារភាគហ៊ុនដោយអ្នកអាច download មកដាក់លើទូរស័ព្ទដៃ iPhone នៅលើ App Store ឬក៏ Samsung នៅលើ Play Store ដោយគ្រាន់តែឆែកពាក្យថាផ្សារហ៊ុនបាទហើយជាដំបូងនេះខ្ញុំលើកក្រុមហ៊ុនរដ្ឋការទឹកស្វយ័តក្រុងភ្នំពេញហើយខ្ញុំនឹងអានពីអាជីវកម្មភាពជោគជ័យនិងតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុនមួយនេះអញ្ចឹងយើងចាប់ផ្ដើមពីអាជីវកម្មរដ្ឋការទឹកស្វយ័តក្រុងភ្នំពេញគឺជាសហគ្រាសសាធារណៈមួយរបស់ប្រទេសកម្ពុជាផ្ដល់សេវាកម្មទឹកស្អាតការផ្គត់ផ្គង់ទឹកស្អាតនិងការចែកចាយទឹកស្អាតសកម្មភាពចម្បងគឺការកែច្នៃនិងផ្គត់ផ្គង់ទឹកស្អាតក្នុងរាជធានីភ្នំពេញនិងតំបន់នានាជុំវិញរាជធានីរួមមានការរស់នៅតំបន់តាខ្មៅជាដើមនិងការធ្វើសកម្មភាពការងារផ្សេងៗទៀតដែលទាក់ទងទៅនឹងការផ្គត់ផ្គង់ប្រព័ន្ធទឹកស្អាតបាទហើយភាពជោគជ័យទាំង3ដ៏សំខាន់បំផុតរបស់ក្រុមហ៊ុនរដ្ឋការទឹកស្វយ័តក្រុងភ្នំពេញគឺទី1ជាស្ថាប័នមួយដែលត្រូវបានជិបចំណាត់ថ្នាក់ក្នុងចំណោមអ្នកផ្គត់ផ្គង់ទឹកឈានមុខគេនៅក្នុងពិភពលោកហើយនៅឆ្នាំ2014រដ្ឋការទឹកស្វយ័តក្រុងភ្នំពេញទទួលបានពានរង្វាន់ Water for All ពីធនាគារអភិវឌ្ឍន៍អាស៊ីឬក៏ ADB បាទហើយចំណុចទី3នៅក្នុងឆ្នាំ2010ស្ថាប័ននេះបានឈ្នះពានរង្វាន់ Stockholm Industry Water Award ដោយសារតែការទទួលស្គាល់នៅគុណភាពក្នុងការផ្គត់ផ្គង់ទឹកនិងភាពឯករាជ្យរបស់ស្ថាប័នមួយនេះបាទហើយរដ្ឋការទឹកស្វយ័តក្រុងភ្នំពេញបានចាប់ផ្ដើមបើកលក់ភាគហ៊ុនដំបូងនៅថ្ងៃទី18ខែមេសាឆ្នាំ2012ហើយតម្លៃភាគហ៊ុននៅពេលនោះគឺ6,300រៀលបាទហើយនៅពេលបច្ចុប្បន្នគឺថ្ងៃទី4ខែធ្នូឆ្នាំ2018នេះតម្លៃវាគឺចុះមកដល់3,360រៀលបាទហើយនិមិត្តសញ្ញាភាគហ៊ុនគឺតាំងដោយPWSA បាទហើយក្រុមហ៊ុនទី2ដែលខ្ញុំនឹងលើកមកនិយាយនេះគឺក្រុមហ៊ុនភ្នំពេញ Special Economic Zone ឬក៏ភ្នំពេញ SEZ PLC បាទខ្ញុំនឹងអានអំពីអាជីវកម្មរបស់ក្រុមហ៊ុនមួយនេះភ្នំពេញ SEZ PLC គឺជាអ្នកអភិវឌ្ឍនិងជាប្រតិបត្តិការនៃតំបន់សេដ្ឋកិច្ចពិសេសពីភ្នំពេញនិងប៉ោយប៉ែតយើងទទួលបានការឯកភាពជាអ្នកអភិវឌ្ឍនិងជាប្រតិបត្តិការនៃតំបន់សេដ្ឋកិច្ចពិសេសពហុផលិតផលពីរាជរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី19ខែមេសាឆ្នាំ2006តំបន់សេដ្ឋកិច្ចពិសេសនៅរាជធានីភ្នំពេញដែលជារាជធានីនៃប្រទេសកម្ពុជាមានគោលបំណងសំខាន់ក្នុងការអភិវឌ្ឍដីឧស្សាហកម្មសម្រាប់លក់និងជួលវាក៏ចូលរួមផងដែរក្នុងការផ្គត់ផ្គង់សេវាកម្មនិងសម្ភារៈដែលពាក់ព័ន្ធនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញដូចជាការផ្គត់ផ្គង់ទឹកស្អាតការផ្គត់ផ្គង់និងចែកចាយទឹកស្អាតសេវាជួលការថែទាំហេដ្ឋារចនាសម្ព័ន្ធសេវាប្រឹក្សាយោបល់និងការគាំទ្រផ្នែករដ្ឋបាលសេវាកម្មសន្តិសុខការផលិតនិងការចែកចាយថាមពលឯករាជ្យនិងសេវាកម្មធារាសាស្ត្រ
ទៅដល់អ្នកនៅតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញនៅភ្នំពេញក្រុមហ៊ុននេះបានរក្សាចំនួនវិនិយោគិនតំបន់ខ្ពស់បំផុតក្នុងចំណោម34តំបន់សេដ្ឋកិច្ចពិសេសដែលបានអនុម័តនៅប្រទេសកម្ពុជាជាមួយនឹងការវាស់ប្រវែងប្រហែល 357.32 ហិកតាបើហើយនិយាយពីភាពជោគជ័យក្នុងឆ្នាំ 2010 ក្រុមហ៊ុនបានទទួលវិញ្ញាបនបត្រ ISO 9001 និង ISO 14001 សម្រាប់ការបដិញ្ញាចិត្តរបស់ខ្លួនចំពោះការគ្រប់គ្រងគុណភាពនិងការគ្រប់គ្រងបរិស្ថាននៅឆ្នាំ 2011 ដំណាក់កាលទី 2 នៃតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានចាប់ផ្ដើមជាមួយនឹងការសាងសង់រោងចក្រនិងហេដ្ឋារចនាសម្ព័ន្ធបន្ថែមជាច្រើនដូចជាផ្លូវថ្នល់និងប្រព័ន្ធបង្ហូរទឹកដើម្បីធានាដល់វិនិយោគិនថ្មីហើយនៅក្នុងឆ្នាំ 2014 ក្រុមហ៊ុនបានទិញដី 52.95 ហិកតានៃដីទំនេរនៅខេត្តបន្ទាយមានជ័យដើម្បីអភិវឌ្ឍតំបន់សេដ្ឋកិច្ចពិសេសប៉ោយប៉ែតហើយក្រុមហ៊ុននេះបានបើកចាប់ផ្ដើមលក់ភាគហ៊ុនដំបូងនៅថ្ងៃទី30 ខែ 5 ឆ្នាំ 2016 ហើយតម្លៃភាគហ៊ុននៅពេលនោះគឺ 2,860 រៀលបាទហើយនៅពេលបច្ចុប្បន្នគឺថ្ងៃទី 4 ខែធ្នូឆ្នាំ 2018 នេះមួយភាគហ៊ុនតម្លៃ 2,790 រៀលបាទហើយនិមិត្តសញ្ញាភាគហ៊ុនគឺ PPSP បាទហើយក្រុមហ៊ុនទី 3 ដែលខ្ញុំនឹងលើកមកនេះគឺក្រុមហ៊ុន Grand Twins ហើយនិយាយពីអាជីវកម្ម Grand Twin International PLC គឺជារោងចក្រកាត់ដេរដ៏ជំនាញមួយដែលមានទស្សនវិស័យក្នុងការធ្វើជំនួញរយៈពេលវែងនិងយកចិត្តទុកដាក់លើការច្នៃប្រឌិតគុណភាពនិងភាពសុចរិតពួកគេចាប់ផ្ដើមផលិតដូចជាសម្លៀកបំពាក់ដើរលេងកម្សាន្តដើរលេងសមុទ្រនិងសម្លៀកបំពាក់កីឡាបន្ទាប់មកក៏បានឈានដើរចូលក្នុងដល់ផ្នែកជំនាញសំខាន់ផ្សេងទៀតដើម្បីឈរជើងឲ្យនឹងមានស្ថិរភាពក្នុងការធ្វើជំនួញដើម្បីផលិតបាននូវផលិតផលដែលមានលក្ខណៈពិសេសច្រើនក្រុមហ៊ុនបានបង្កើតឡើងនូវក្រុមប្រតិបត្តិការស្រាវជ្រាវនិងអភិវឌ្ឍក្នុងគោលដៅជានិច្ចកាលវិនិយោគទៅលើលក្ខណៈពិសេសនិងសេវាកម្មសម្រាប់បំពេញតម្រូវការរបស់អតិថិជនដោយប្រើវិធីសាស្ត្រចងចំណងមិត្តភាពជាមួយពួកគាត់ស្វែងយល់ពីតម្រូវការថ្មីៗនិងអភិវឌ្ឍផលិតផលដែលមានតម្រូវខ្ពស់និងធ្វើឲ្យមានការប្រកួតប្រជែងដើម្បីបើកឱកាសទីផ្សារថ្មីអភិវឌ្ឍផលិតផលរយៈពេលខ្លីនិងពង្រីកយ៉ាងទូលំទូលាយនៅការស្រាវជ្រាវផលិតផលនិងកម្រិតអភិវឌ្ឍហើយនិយាយអំពីភាពជោគជ័យទី1ក្រុមហ៊ុន Grand Twin គឺជារោងចក្រមើលការបន្តនិងជារោងចក្រផលិតសម្លៀកបំពាក់ផ្ទាល់សម្រាប់នាំចេញហើយទីផលិតផលរបស់ក្រុមហ៊ុនរួមមានម៉ាកសម្លៀកបំពាក់កីឡាល្បីៗដូចជាម៉ាក Adidas, Reebok, TaylorMade, Salomon, New Balance, Co, Nautica, North Face, Russell Athletic និងម៉ាកល្បីៗជាច្រើនទៀតបាទចំណុចទី3 Grand Twin បានទទួលទិញក្រុមហ៊ុន QMI Industrial Co Ltd ក្នុងឆ្នាំ 2008 ដែលជារោងចក្រកាត់ដេរដ៏ធំមួយក្នុងចំណោមរោងចក្រកាត់ដេរធំដំបូងបង្អស់ដែលបានធ្វើអាជីវកម្មនៅក្នុងប្រទេសកម្ពុជាក្នុងអំឡុងទសវត្សរ៍ឆ្នាំ 1990 បាទហើយក្រុមហ៊ុននេះដែរបានចាប់ផ្ដើមលក់ភាគហ៊ុនដំបូងនៅថ្ងៃទី 16 ខែ 6 ឆ្នាំ 2014 ហើយតម្លៃភាគហ៊ុននៅពេលនោះមួយភាគហ៊ុនតម្លៃ 9,640 រៀលបាទហើយនៅក្នុងពេលបច្ចុប្បន្ននេះគឺថ្ងៃទី 4 ខែធ្នូឆ្នាំ 2018 តម្លៃមួយភាគហ៊ុនគឺថ្លៃ 3,700 រៀលបាទហើយនិមិត្តសញ្ញាភាគហ៊ុនគឺ GTI បាទហើយក្រុមហ៊ុនទី 4 គឺកំពង់ផែស្វយ័តក្រុងព្រះសីហនុនិយាយពីអាជីវកម្មកសសបាទគឺជាអក្សរតាំងរបស់ក្រុមហ៊ុនកំពង់ផែស្វយ័តក្រុងព្រះសីហនុជាក្រុមហ៊ុនរដ្ឋដែលបានបង្កើតឡើងដើម្បីធ្វើអាជីវកម្មសេវាកម្មមូលដ្ឋានលើការងារកនធារកិច្ចនាំនាវាចេញចូលនិងផ្ដល់ភស្តុភារដល់នាវាលើកដាក់ផ្ទេរផ្ទុកទំនិញស្តុកទំនិញនៅឃ្លាំងនិងទីលានព្រមទាំងដឹកជញ្ជូនទំនិញបច្ចុប្បន្នក៏សសក៏កំពុងផ្ដល់សេវាកម្មផ្សេងទៀតដូចជាសេវាកម្មក្នុងតំបន់សេដ្ឋកិច្ចពិសេសដូចជាជួលឃ្លាំងនិងថែរក្សាទំនិញលើកដាក់និងដឹកជញ្ជូនទំនិញរួមទាំងសេវាសន្តិសុខក្នុងកំពង់ផែនិងតំបន់សេដ្ឋកិច្ចពិសេសបាទនិយាយពីភាពជោគជ័យគឺទី1រវាងឆ្នាំ 2010 និង 2014 បរិមាណកុងតឺន័រដែលឆ្លងកាត់កសសមានការកើនឡើងជាលំដាប់ក្នុងអត្រាកំណើន 9.36% ប្រចាំឆ្នាំហើយនៅក្នុងឆ្នាំ 2015 បរិមាណទំនិញឆ្លងកាត់កសសមានចំនួន 391.819 ពោលគឺឡើង 17.34% ធៀបនឹងឆ្នាំ 2014 ហើយក្នុងឆ្នាំ 2015 កសសបានស្រូបយកប្រមាណ
73.01% នៃចំនួនកុងតឺន័រដែលឆ្លងកាត់កំពង់ផែនៃប្រទេសកម្ពុជាដែលធ្វើឲ្យកសសក្លាយជាកំពង់ផែដែលមមាញឹកជាងគេរបស់ប្រទេសបាទហើយក្រុមហ៊ុនមួយនេះដែរបានចាប់ផ្ដើមលក់ភាគហ៊ុនដំបូងនៅថ្ងៃទី 8 ខែ 6 ឆ្នាំ 2017 ដោយមានតម្លៃមួយភាគហ៊ុនគឺ 5,040 រៀលបាទហើយនៅក្នុងថ្ងៃទី 4 ខែធ្នូឆ្នាំ 2018 នេះដែរតម្លៃមួយភាគហ៊ុនគឺ 7,680 រៀលបាទហើយនិមិត្តសញ្ញារបស់ភាគហ៊ុនគឺ PAS បាទហើយក្រុមហ៊ុនចុងក្រោយគេនេះគឺក្រុមហ៊ុនទី 5 គឺកំពង់ផែស្វយ័តភ្នំពេញបាទនិយាយពីអាជីវកម្មកំពង់ផែស្វយ័តភ្នំពេញឬក៏កសភគឺជាប្រតិបត្តិការក្នុងចំណោមប្រតិបត្តិការកំពង់ផែកុងតឺន័រអន្តរជាតិ2នៅកម្ពុជាហើយក៏ជាប្រតិបត្តិការកំពង់ផែទន្លេធំជាងគេបំផុតនិងជាអាជ្ញាធរគ្រប់គ្រងផែនៅក្នុងមណ្ឌលអាជីវកម្មផែមណ្ឌលអាជីវកម្មផែមានប្រវែង160 គីឡូម៉ែត្រលាតសន្ធឹងពីខេត្តត្បូងឃ្មុំទៅដល់ព្រំប្រទល់កម្ពុជាវៀតណាមនៅឯក្អមសំណល់នៅឆ្នាំ 2015 កសភទទួលបានសិទ្ធិផ្ដាច់មុខជាប្រតិបត្តិការកំពង់ផែនៅក្នុងមណ្ឌលអាជីវកម្មផែកសភមានចំណតផែចម្បងចំនួន4គឺទី1ចំណតផែកុងតឺន័រ LM17 ទី2ចំណតផែពហុបំណង TS3 ហើយទី3គឺចំណតផែអ្នកដំណើរនិងទេសចរ TS1 ទី4ចំណតផែទន្លេបិទ UM2 បាទហើយក្រុមហ៊ុននេះដែរបានចាប់ផ្ដើមលក់ភាគហ៊ុនដំបូងនៅថ្ងៃទី 9 ខែ 12 ឆ្នាំ 2015 ហើយតម្លៃមួយភាគហ៊ុននៅពេលនោះគឺ 5,120 រៀលបាទហើយតម្លៃនៅពេលបច្ចុប្បន្នគឺថ្ងៃទី 4 ខែធ្នូឆ្នាំ 2018 គឺមួយភាគហ៊ុនតម្លៃ 6,480 រៀលហើយនិមិត្តសញ្ញារបស់ក្រុមហ៊ុនគឺ PPAP បាទសរុបមកគឺមានក្រុមហ៊ុនចំនួន5ដែលអ្នកអាចទិញភាគហ៊ុនបានបាទអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះហើយបើមានសំណួរឬចម្ងល់អីកុំភ្លេចសរសេរឬក៏ comment នៅក្រោមវីដេអូខ្ញុំនឹងឆ្លើយទៅវិញហើយមុននឹងទៅសូមកុំភ្លេចចុច subscribe អាស្ដាយចង់ដឹងផងដើម្បីទទួលបានព័ត៌មានថ្មីៗនិងចំណេះដឹងទូទៅបាទអរគុណច្រើន